បន្ទាប់ពីអ្នកឧកញ៉ាលេងនវត្រាបានឧបត្ថម្ភថវិការ 1 លាន 500 ដុល្លារ លោកលឹមជីវថាអគ្គនាយកសារព័ត៌មានស្រះញូវបានឲ្យដឹងថារាជរដ្ឋាភិបាលនឹងប្រើប្រាស់ថវិការដ្ឋដើម្បីទិញមន្ទីរពេទ្យព្យាបាលជំងឺកូវីដ-19 ឈ្មោះថានគរទេពមានទីតាំងស្ថិតនៅសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញដើម្បីបដូរឈ្មោះជាមន្ទីរពេទ្យលួងម៉ែវិញស្របពេលដែលមន្ទីរពេទ្យនេះចាប់ផ្ដើមទទួលអ្នកជំងឺកូវីដ-19 នៅថ្ងៃនេះសម្តេចតេជោបានមានប្រសាសន៍នៅរសៀលថ្ងៃទី 2 ថ្ងៃដែលមន្ទីរពេទ្យនេះចាប់ផ្ដើមទទួលព្យាបាលអ្នកជំងឺកូវីដ-19 ហើយសូមជម្រាបថាមន្ទីរពេទ្យអន្តរាគមន៍ជំងឺកូវីដ-19ដែលមានឈ្មោះថានគរទេពនេះមានទីតាំងស្ថិតនៅក្នុងសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញគឺជាមន្ទីរពេទ្យទី 2បន្ទាប់ពីអតីតសណ្ឋាគារអង្គទាំងកងទ្រង់តាល់ដែលត្រូវបានប្រែក្លាយជាមន្ទីរពេទ្យព្យាបាលជំងឺកូវីដ-19 មន្ទីរពេទ្យនេះបានសាងសង់នៅក្នុងឆ្នាំ 2011 ក្រោមមូលនិធិនគរទេពដោយក្នុងនោះលោកជំទាវអឹងកន្ថាភាវីមន្ទីរក្រសួងកិច្ចការនារីគឺជាស្ថាបនិកមួយរូបក្រោយពីទទួលបានដំណឹងខាងលើនេះនៅយប់ថ្ងៃទី 26 ខែមីនាឆ្នាំ 2006 អ្នកឧកញ៉ាលេងនវត្រាបានបង្ហោះសារលើទំព័រ សូមជួយតាមរយៈសម្ដេចតេជោដើម្បីទិញមន្ទីរពេទ្យនៅកើតទេពមកព្យាបាលអ្នកជំងឺកូវីដ-19 ចំនួន 3 លាន 500 ដុល្លារខ្ញុំមិនចង់រស់នៅតែឯងខ្ញុំកើតនៅកម្ពុជាស្លាប់នៅកម្ពុជាជួយប្រជាជនកម្ពុជាជាទូនាទីរបស់យើងទាំងអស់គ្នាសាមគ្គីភាពទើបមានភាពរឹងមាំនេះជាពេលយើងត្រូវសាមគ្គីគ្នាសូមបញ្ជាក់ថាកិត្តិកម្មរយៈពេលចុងក្រោយពេលប្រទេសជួបគ្រោះទឹកជំនន់ កំឡុងខែតុលាឆ្នាំ 2020កន្លងទៅអ្នកឧកញ៉ាលេងនវត្រាបានបរិច្ចាគថវិការផ្ទាល់ខ្លួនប្រមាណរហូតដល់ 60 ម៉ឺនដុល្លារឯណោះហើយពេលនោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏បានសរសើរទឹកចិត្តមនុស្សធម៌ដ៏ធំធេងរបស់ឧកញ៉ាផងដែរលុះពេលប្រមុខរាជរដ្ឋាភិបាលប្រកាសត្រៀមបំរុងថវិការទិញវ៉ាក់សាំងចាក់ជូនពលរដ្ឋដោយឥតគិតថ្លៃអ្នកឧកញ៉ាលេងនវត្រាក៏បានចូលរួមជាមួយនឹងរាជរដ្ឋាភិបាល នៅថាវិការរហូតទៅដល់1 លានដុល្លារដែលឡែកពេលប្រទេសកាន់តែប្រឈមនឹងការរីករាលនៃជំងឺកូវីដ-19ខ្លាំងក្នុងសហគមន៍អ្នកឧកញ៉ាលេងនវត្រាបានប្រកាសជួយបន្ថែមទៀតរហូតទៅដល់3 លានដុល្លារជាហេតុធ្វើឲ្យមានការផ្ទុះសរសើរជាខ្លាំងអ្នកឧកញ៉ាលេងនវត្រាបានបង្ហោះសារនៅថ្ងៃទី 11 ខែមីនាឆ្នាំ 2021នេះថាខ្ញុំបាទនឹងក្រុមគ្រួសារសូមជួយតាមរយៈសម្ដេចតេជោហ៊ុនសែនដើម្បីទប់ស្កាត់កូវីដ-19 ចំនួន 3 លានដុល្លារ ខ្ញុំមិនចង់រស់នៅតែឯងទេបើប្រទេសមានចលាចលគ្មានស្ថិរភាពគ្មានសន្តិសុខខ្ញុំក៏មិនដឹងយកលុយទាំងអស់នេះទៅចាយនៅឯណាដែរខ្ញុំកើតនៅលើទឹកដីកម្ពុជាជួយប្រជាជនកម្ពុជាជាទូនាទីរបស់យើងទាំងអស់គ្នាសាមគ្គីភាពទើបមានភាពរឹងមាំពេលនេះមិនមែនជាពេលបន្ទោសអ្នកណាម្នាក់នោះទេតែជាពេលដែលយើងត្រូវសាមគ្គីគ្នាសូមបញ្ជាក់ទៅដល់បងប្អូនខ្ញុំមិនមែនជាអ្នកមានលុយច្រើនទេតែខ្ញុំមានបេះដូងស្រឡាញ់ប្រទេសជាត
ក្នុងនោះដែរបន្ទាប់ពីឃើញ
ចំនួន3លានដុល្លារបរិច្ចាគនៅថវិការហូតទៅដល់3លាន5សែនដុល្លាររួចមកសម្ដេចក៏បានចេញនៅលិខិតថ្លែងអំណរគុណជូនចំពោះអ្នកឧកញ៉ាលេងនវត្រានិងលោកជំទាវដោយក្នុងលិខិតនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកឧកញ៉ានិងលោកជំទាវដែលបានជួយឧបត្ថម្ភថវិការ3លានដុល្លារដល់រាជរដ្ឋាភិបាលសម្រាប់រួមចំណែកក្នុងការទិញមន្ទីរពេទ្យនៅកើតទីបដែលបច្ចុប្បន្នកំពុងប្រើប្រាស់ក្នុងការព្យាបាលជំងឺកូវីដ-19និងបដូរជាមន្ទីរពេទ្យលួងម៉ែវិញនៅពេលអនាគតជាថ្មីម្ដងទៀតខ្ញុំសូមសម្ដែងការកោតសរសើរចំពោះទឹកចិត្តដ៏សប្បុរសធម៌និងមនសិការស្នេហាជាតិរបស់អ្នកឧកញ៉ានិងលោកជំទាវ ដែលតែងតែជួយសម្រាប់បន្ទុករបស់រាជរដ្ឋាភិបាលគ្រប់កលៈទេសៈយ៉ាងតាន់ពេលវេលាខ្ញុំសូមជូនពរអ្នកឧកញ៉ានិងលោកជំទាវព្រមទាំងក្រុមគ្រួសារបានជួបប្រទះតែពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈវលៈនិងបដិភិញ្ញៈកំបីឃ្លៀងឃ្លាតឡើយថ្ងៃសៅរ៍19កើតខែចែកឆ្នាំជូតទោសៈពុទ្ធសករាជ2565រាជធានីភ្នំពេញថ្ងៃទី27ខែមីនាឆ្នាំ2021 ហត្ថលេខាហ៊ុនសែនហើយបន្ទាប់ពីបានឃើញនៅមហាទឹកចិត្តដ៏ប្រពៃរបស់អ្នកឧកញ៉ាលេងនវត្រាលោកខេមរៈស្រីមុនអណេះវិញក៏បានបង្ហោះសារដោយមានអត្តន័យថាប្រពៃខ្លាំងណាស់អ្នកឧកញ៉ាខ្ញុំរំភើបនឹងទឹកចិត្តរបស់អ្នកឧកញ៉ាខ្លាំងណាស់ជូនពរអ្នកឧកញ៉ានិងក្រុមគ្រួសារឲ្យមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចបាទ មិនត្រឹមតែប៉ុណ្ណោះទេក៏មានបងប្អូនមហាជនជាច្រើនបានសម្ដែងនឹងការកោតសរសើរទៅនឹងទឹកចិត្តរបស់អ្នកឧកញ៉ាលេងនវត្រាថាពិតជាមានសន្តានចិត្តល្អប្រពៃខ្លាំងណាស់ហើយតែងតែចូលរួមជាមួយនឹងរាជរដ្ឋាភិបាលគ្រប់ភារកិច្ចការងារទាំងអស់បាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពលា